ខ្ញុំកណាសូមនមស្ការថ្វាយបង្គំគុណពុទ្ធគុណពធម៌គុណសង្ឃជាទីគ្រប់ស្ការដល់គំពងសូមនមស្ការថ្វាយគុំព្រះធរណធរៈគ្រប់ផងសូមគ្រប់នមបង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 ពូមីងទាំងអស់ជាទីគ្រប់រាប់ហានជាពិសេសបងបងឯនៅក្នុងសាលសមាធិកំពុងតបដែលបានថ្ងៃនេះខ្ញុំកណាធ្វើការ live ដើម្បីឆ្លោះប្រចាំពីកិច្ចបដិបត្តិផងឆ្លោះប្រចាំពីការប្រពត្តការរស់នៅឲ្យបានដើរតាមផ្លូវត្រូវដើម្បីសន្សំបុណ្យកុសលប្រពត្តនៅសេចក្តីល្អឲ្យបានច្រើនព្រោះនៅពេលដែលយើងមិនបានស្ដាប់មិនបានសិក្សាឆ្វេងយល់នៅក្នុងអ្វីដែលជាផ្លូវត្រូវនិងផ្លូវខុសទេមោហៈគឺអវិជ្ជានឹងវាបាំងវាបាំងឲ្យយើងដឹងថានឹងទង្វើនឹងខុសទេហើយក៏ប្រកាន់មមនៅក្នុងភាពខុសនឹងដោយមិនដឹងខ្លួនប្រព្រឹត្តបាបដោយមិនដឹងខ្លួនសន្សំអកុសលវិបាកនឹងក៏មិនដឹងខ្លួនដែរអញ្ចឹងដោយសារมันមានបញ្ញាมันមានពលិលការរស់នៅក្នុងជីវិតបច្ចុប្បន្នតាំងពីយើងដឹងក្តីឬក៏យើងមិនទាន់ដឹងក្តីគឺការរស់នៅគឺប្រពត្តនៅក្នុងផ្លូវធម៌ទាំងអស់មិនថាយើងដឹងឬមិនដឹងនៅពេលដែលយើងមិនដឹងប្រពត្តទោសច្រើនពេលដែលយើងបានដឹងយើងប្រពត្តវិជ្ជានៅទោះនឹងបានច្រើនអញ្ចឹងបើយើងបានដឹងទៅគឺថាវាប្រសើរនៅពេលដែលយើងបានដឹងយើងអាចឆ្លោះប្រចាំងជីវៀងនៅទង្វើខ្លះដែលយើងបានធ្វើខុសហើយវាចាក់ទង្វើខុសនោះប្រព្រឹត្តនៅទង្វើត្រូវវិញសម្បីនៅក្នុងសមាធិនឹងក៏មានមិច្ឆាសមាធិនិងសមាសមាធិដែរនេះជាគូគ្នាដែរមជ្ឈត្តមជ្ឈត្តតដ្ឋិនៅក្នុងមជ្ឈាសមាធិហ្នឹងក៏ដើរតាមផ្លូវខុសហើយសមាសមាធិហ្នឹងគឺនៅក្នុងសមតៈតដ្ឋិគឺមានន័យថាសមាធិផ្លូវត្រូវជាងការធ្វើសមាធិរាល់ថ្ងៃបងបងឆ្លោះប្រចាំងទៅនឹងលទ្ធផលនៃការតម្កល់យើងតម្កល់ចិត្តក្នុងការចម្រើននឹងហើយតែវាចាក់ចេញពីអកុសលចិត្ត12នឹងมันខុសផ្លូវទេចាហើយតែពេលធ្វើទៅវាជាប់នៅក្នុងអកុសលចិត្ត12ជាប់នៅក្នុងអកុសលហ្នឹងឯងມັນជាប្រកាន់មមនៅក្នុងអកុសលហ្នឹងផ្លូវខុសហើយព្រោះសមាធិគឺដំណើរដែលតម្កល់ចិត្តត្រូវតម្កល់ចិត្តត្រូវហើយសកត់នៅនិវរណធម៌5ដែលមានថេនមិទ្ធៈមានវិជិកិច្ឆាមានព្យាបត្តិមានកាមឆន្ទៈនិងឧទចកុកច5ហ្នឹងមិនឲ្យមានកម្លាំងបានសង្កត់វាមិនឲ្យកើបានចឹងអកុសលចិត្តទ
12ហ្នឹងគឺបានដល់និវរណធម៌ទាំង5ហ្នឹងហើយដែលជាគ្រឿងរារាំងកុសលមកកើតនៅពេលដែលយើងចម្រើនសមាធិចិត្តដែលមានវតិកៈទៅលើអកុសលអកុសលនៃវតិកៈហ្នឹងកើតឡើងវាស្របពេលដែលសេចក្តីຕົកប្រកបលើកាយអកុសលវតិកៈក៏ធ្វើកិច្ចជាធំនៅក្នុងមនោទ្វាហើយកាយទ្វាក៏មានសេចក្តីຕົកជាពិសេសចុករួយដៃជើងនឹងយើងសង្កល់ឃើញថាវាសៅមកទាំងផ្លូវចិត្តជាធំបើរងាប់សេចក្តីຕົកបានសេចក្តីសុខលើកាយក៏ចាក់ពីសេចក្តីຕົកដែរអញ្ចឹងនៅពេលដែលបងបងពិបាកជាងគេអ្នកដែលក៏រៀនដំបងទាំងខ្ញុំទាំងគេដំបងគឺពិបាកចាក់ចេញពីសេចក្តីຕົកនៅក្នុងតោមនោះនឹងខ្លាំងនេះយើងនិយាយតែសេចក្តីຕົកនៅក្នុងតោមនោះទេណានៅអំពើបាបទៅជាកាមឆន្ទៈហ្នឹងវាអត់ទាន់និយាយទេចាយើងនិយាយតែសេចក្តីຕົកដែលជាតោមនោះវិញសេចក្តីຕົកនៅក្នុងតោមនោះហ្នឹងគឺថាការបើសិនជាយើងមិនធ្វើការប្រតិបត្តិសិក្សាស្ដាប់ដើម្បីពិចារណាលះទេតោមនោផ្លូវចិត្តនឹងខារានតែមានកម្លាំងខ្លាំងក្លាហើយវាតែងតែចេញទៅតោកាយវិការកែវកាយកម្មបច្ចេកម្មទៅតាមស្ពាកសម្ដីហើយគេបានសម្គាល់ឃើញថាយើងជាមនុស្សឆេឆាវយើងជាមនុស្សដែលមានសេចក្តីខឹងក្រោធច្រើននឹងគឺជាគុណវិបត្តិបើកណាលេចនៅអកុសលនឹងពាក្យច្រើនគឺมันទទួលបានការសរសើរពីអ្នកជំនាញខ្លួនឡើយមានតែនាំភាពសៅមកដល់គេទៀតសៅមកទាំងខ្លួនឯងសៅមកដល់អ្នកជំនាញខ្លួនបើសិនជាអ្នកជំនាញខ្លួននឹងមិនបានយល់ដឹងសិក្សាអប់រំនៅបទធម៌ច្បាស់ទេថាពេលនោះគឺពេលនឹងគឺថាអ្នកដែលគាត់នៅជុំវិញខ្លួនហ្នឹងក៏គាត់ស្រូបគាត់ស្រូបអាភាពសែងមងហ្នឹងទៅប៉ះទៅតាមការលឺសំឡេងមិនជាទីពេញចិត្តហ្នឹងទៅក្នុងចិត្តរបស់គាត់ធ្វើគាត់សែងមងដែរហ្នឹងវាប៉ះពាល់ទៅបរិយាកាសជុំវិញចា៎បរិយាកាសជុំវិញខ្លួនយើងហ្នឹងឯងចា៎អានិទីឆ្នាឆ្នោតហើយបើយើងមិនបានសិក្សាអប់រំបរិបត្តិរំលត់នៅតោមនោផ្លូវចិត្តនេះទេវាកាន់តែខ្លាំងក្លាទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំចា៎នឹងអញ្ចឹងក៏យើងត្រូវអប់រំដំបូងនៅក្នុងមូលដ្ឋាននេះគឺត្រូវសិក្សាឆ្វេងយល់ច្បាស់ហើយប្រតិបត្តិនៅការរំលត់នៅសេចក្តីຕົកគឺតោមនោះនឹងចា៎នេះបងបងពូមីងប្អូនទាំងអស់ដែលបានជួយមកហ្វឹកហាត់ប្រមចិត្តសិក្សានៅទីនេះក៏ខ្ញុំបានលើកឡើងអំពីរឿងមូលដ្ឋានដែរថាសំខាន់ពេលដែលយើងអង្គុយទៅគឺធ្វើយ៉ាងណា
លុតសេចក្តីទុកលើកាយចារំលុតសេចក្តីទុកផ្លូវចិត្តនឹងជាបឋមសិនចាព្រោះដែលយើងមិនបានអប់រំជាយូរខែឆ្នាំមកហើយនឹងវាមិនខុសពីដែលយើងសន្សំកំណោសម្រាប់ដែលមិនបានទុតមិនបានបោះទៅកប់ឲ្យកាន់តែកខ្លាំងដល់ពេលយើងមកចាប់ប្រតិបត្តិធ្វើរឿង4 10ឆ្នាំ20ឆ្នាំមុននឹងវាចេះតែកោះរំលើងមកច្រើនឡើងច្រើនឡើងហើយសេចក្តីຕົកលើកាយក៏ប្រកបច្រើនឡើងច្រើនឡើងតែនៅពេលដែលសេចក្តីຕົកលើកាយប្រកបច្រើនឡើងសេចក្តីຕົកផ្លូវចិត្តក៏មកច្រើនឡើងធ្វើឲ្យចិត្តរបស់យើងនឹងមានបញ្ញាក្នុងការរំលត់ចិញ្ចាទុកបើសិនជាយើងបានយល់បដិបទាច្បាស់តែបើសិនជាយើងបានយល់នឹងការនំកល់ចិត្តច្បាស់បដិបទាច្បាស់វាទៅជាថែមការវិតកៈទៅលើរឿងអកុសលនឹងថែមកាន់តែមានភាពតបប្រមល់នៅក្នុងភ្នែនថែមយ៉ាងណាក៏ដូចគ្នានៅខាងក្រៅចិត្តតែងតែរលឹកពេលខ្លះវាក៏រលឹកត្រូវពេលខ្លះក៏វារលឹកខុសអញ្ចឹងពេលណាដែលវារលឹកខុសគឺវាមានសតិរលឹកន័យថាមច្ឆាសតិគឺវារលឹកខុសចា៎ដល់ពេលវារលឹកខុសគឺមានសមាសតិនឹងរលឹកឲ្យត្រូវវិញមិនថានៅក្នុងភ្នែនសមាធិឬក៏នៅខាងក្រៅភ្នែនសមាធិទេត្រូវរលឹកដឹងថានេះគឺជាចិត្តអកុសលដែលបានប្រកាសឡើងហើយក៏ត្រូវមានសតិរលឹកត្រូវវិញដើម្បីរងាប់បង់នៅសតិដែលរលឹកខុសនោះឲ្យមានកម្លាំងថយវិញនៃកើតវិញនឹងបានយើងបានរួចចាក់ទុកក្នុងពេលនោះគណៈពេលនឹងបានតែនៅពេលដែលយើងមិនបានដឹងមិនថាអេរិយាបត់មួយណាកាលបើចិត្តវារលឹកមកខុសយើងចាប់ការត្រេះរិះបន្ថែមទៀតអានឹងបើន័យថាថែមកម្លាំងអកុសលនឹងឲ្យមានកម្លាំងខ្លាំងក្លាដូចក្នុងមនុស្សទ្វាធ្វើឲ្យសន្សំនៅអកុសលរីបាហ្នឹងជារឿយរឿយដែលមិនដឹងខ្លួនដោយសារតែអវិជ្ជាមិនបានដឹងច្បាស់នៅសេចក្តីពិតរបស់សភាវធម៌ដែលប្រកាសឡើងនៅក្នុងទ្វាចិត្តរបស់ចិត្តហ្នឹងហើយយើងត្រូវតែសិក្សាអាសារលឹកមើលពេលដែលយើងកំពុងតែធ្វើដំណើរយើងកំពុងតែហូបបាយយើងកំពុងតែធ្វើកិច្ចការងារផ្សេងផ្សេងចិត្តដែលវារលឹកមកហ្នឹងវារលឹករឿងមិនសប្បាយចិត្តបើវារលឹករឿងមិនសប្បាយចិត្តចូលរងាប់បងវាចោលព្រោះការរលឹកមកមិនមែនយើងបញ្ជាវាបានទេគឺវាប្រព្រឹត្តតែខ្លួនវាតាមបច្ច័យរបស់វាវាក៏រលឹករឿងមិនសប្បាយចិត្តមកចឹងត្រូវមានសតិរលឹកដឹងថាចិត្តនឹងនឹកឃើញរឿងអត់សប្បាយចិត្តបើបានសតិរលឹកប៉ុណ្ណឹងក៏វាមានកម្លាំងថយទៅវិញដែរតែបើសិនជាយើងមិនបានដឹងអវិជ្ជាមិនបានមានសតិរលឹកក៏លងនៅក្នុងអកុសលវត្តកៈគឺការត្រេះរិះនៅក្នុងចិត្តបាបដែលជាតោមនោហៅថាជាបាតវត្តកៈឬក៏វិហិសាវត្តកៈហ្នឹងទៅអឺរឿងទាំងអស់នោះវាកាន់តែសន្សំភាពខ្មៅងងឹតឲ្យពិបាកខ្មៅនឹងកើតឡើងកាន់តែច្រើនអញ្ចឹងនឹងយើងមិនបានពោលជាវិច័យកម្មតាមផ្លូវវិជ្ជាទេក៏ប៉ុន្តែយើងបានធ្វើនៅ
មានោណាមានោទុច្ចរិតនឹងឯងគឺការនៅក្នុងមនោទុច្ចរិតគឺមានព្យាបត្យណាណាហើយព្យាបត្យក៏ជាវត្តកៈមួយនៅក្នុងចិត្តដែលវាតែរលឹករឿយរឿយតែរឿងអត់សប្បាយចិត្តរឿងដែលយើងគុំទុកដែលយើងបានឆ្លងកាត់កន្លងទៅក្នុងជីវិតរបស់យើងហើយរឿងទាំងអស់នោះมันបានពិចារណាលះចោលហើយវាធ្វើឲ្យយើងនឹងរលឹកធ្វើឲ្យចិត្តនឹងរលឹកជារឿយរឿយមកជីវិតវត្តកានោះមាននៅក្នុងមនោទ្វានៅក្នុងមនោវិច័យមនោកម្មអញ្ចឹងវារលឹកមកនៅពេលដែលវារលឹកមកវារលឹករឿងអត់សប្បាយចិត្តមកដោយសារតែមោហៈបាំងចាចឹងក៏ចាប់ដើមត្រេះរិះហារឿងមិនសប្បាយចិត្តនឹងរហូតដល់ធ្វើខ្លួនឯងឈឺរហូតដល់ធ្វើឲ្យខ្លួនឯងនឹងសើចមងចិត្តខ្លាំងទៅខ្លាំងទៅតបប្រមល់ធុញថប់នៅក្នុងជីវិតនឹងរស់សេចក្តីសុខអត់ឃើញព្រោះអារបស់ខាងក្នុងយើងអត់បានរស់សន្តិភាពឲ្យវានៅពេលដែលយើងមិនបានរស់សន្តិភាពឲ្យវាបានមានតែថែមណាមានតែថែមដែលយើងចាក់សាំងចូលភ្លើងទៀតហ្នឹងអញ្ចឹងនៅពេលដែលយើងបានយល់ដឹងហើយនៅត្រង់ឡើយនឹងអាសាពិចារណាជារឿយរឿយគុំចាំតែនៅក្នុងសមាធិធ្វើការពិចារណាឲ្យបានច្រើនតាមដែលយើងអាចធ្វើបានតាមតែសតិវារលឹកត្រូវអញ្ចឹងនៅពេលដែលសតិរលឹកត្រូវពេលនោះពិចារណាថាចិត្តនោះជាចិត្តអីដែលកើតឡើងតែវាជាចិត្តដែលសំសំនៅសេចក្តីទុក្ខដែលចងពៀរទុក្ខនៅក្នុងចិត្តនោះជាយូរឆ្នាំណាស់មកហើយគាត់ដែលរលឹកដឹងប៉ុណ្ណឹងក៏វាធូរដែរហើយវាមានចិត្តខ្លាំងនៅពេលដែលអាការគុំគួនរលឹកឡើងហើយចាប់តែមានគំនិតគិតបន្តទៀតគេហៅវាហិង្សាវតកៈគិតរកព្យាបាទអត់គិតរកធ្វើឲ្យគេវិនាសគិតរកវិធីដើម្បីឲ្យអ្នកដែលយើងមិនពេញចិត្តនឹងវិនាសអានឹងបានតែឡងវាជ្រៅណាឡងវាជ្រៅនៅក្នុងអកុសលនឹងហើយញ៉ាជុំការនឹងក៏គិតជាប់ជំពាក់នៅក្នុងកាមវត្តកៈទៅទៀតណែយើងរំពឹងចង់បានអ្វីមួយពីអ្នកដតីណារំពឹងគិតមិនចេះគិតមិនចោះនៅក្នុងចិត្តនឹងយើងអត់ដឹងថាដែលការរំពឹងគិតចង់បានអ្វីពីអ្នកដតីនោះវាជារឿងខុសទេតើយើងបានស្ដាប់សិក្សាស្ដាប់អប់រំយើងក៏ដឹងឯងណាដល់ពេលគ្រាន់តែរំពឹងគិតចង់បានអ្វីពីអ្នកដតីយ៉ាហើយមិនបានដូចចិត្តក៏កើតទៅតោមនុស្សចិត្តនឹងគុំគួនຕົកអញ្ចឹងទៅដល់ច្រើនទៅច្រើនទៅអាកម្លាំងបាបនឹងគឺខ្លាំងខ្លាទៅនៅក្នុងមនុស្សទ្វាក៏កើតជារឿយរឿយជាទម្លាប់ណាចិត្តនឹងកើតជារឿយរឿយព្រោះអីសន្សំវាច្រើនយ៉ាអមេធ្វើតែជាអចិន្នកកម្មគឺកម្មដែលជាទម្លាប់ជារឿយរឿយទៅអញ្ចឹងយើងទម្លាប់ទៅធ្វើរឿងអត់ជាកុសលនៅក្នុងចិត្តហើយមិនដឹងថានោះវាជាអកុសលនៅក្នុងចិត្តហើយអកុសលក្នុងចិត្តក៏បកកើតឡើងហើយវាឲ្យមានសេចក្តីសោកសៅយើងក៏ដឹងនៅក្នុងចិត្តនោះដែរព្រោះជាការសោយរំរបស់ចិត្តហើយក៏មានសេចក្តីទុក្ខនៅក្នុងកាយជាការសម្គាល់ដែរដែលហ្នឹងឯងជាមូលដ្ឋានគ្រឹះដែលយើងត្រូវសិក្សាស្វែងរកសន្តិភាពឲ្យឈ្នះនៅអកុសលហ្នឹងហើយការដែលបានមកអង្គុយចម្រើននឹងសមថវិបស្សនាហ្នឹងក៏បានសិក្សាណាដែលយើងតម្កល់ចិត្តទៅរកដង្ហើម
ដកដង្ហើមចេញនឹងចូលដឹងច្បាស់ហ្នឹងវាមិនមែនតែចិត្តហ្នឹងតម្កល់ដឹងច្បាស់តែដង្ហើមទេចិត្តហ្នឹងក៏វាតែមានរលឹករឿងអត់សប្បាយចិត្តមកធ្វើជាឧបសគ្គធ្វើជាមាដើម្បីឲ្យការចម្រើនហ្នឹងវាមិនសូវបានល្អណែតែយើងកន្លែងហ្នឹងយើងមើលឃើញថាចិត្តនេះមិនមែនជារបស់ងាយទូមានទេចឹងរឿងនៅខាងក្រៅវាយើងមិនបានរលឹកដឹងបែបហ្នឹងអញ្ចឹងឱកាសរបស់បាបហ្នឹងវាកាន់តែខ្លាំងក្លាណាកាន់តែមានកម្លាំងណាធ្វើគុណនៅក្នុងភ្នែនយើងបានដឹងចាព្រោះយើងអត់តម្កល់យកអារម្មណ៍អកុសលវតកៈហ្នឹងទេគឺតោងតែយកខ្យល់ដង្ហើមនោះជាអារម្មណ៍តាដល់តងអារម្មណ៍ការដឹងខ្យល់ហ្នឹងជាកោដៅរបស់យើងតាគ្រាន់តែយើងតោងគ្រាន់តែចិត្តវាតោងដឹងប៉ុណ្្នឹងវាមិនព្រមទៅផងចាវាមិនព្រមទៅសុខនៅក្នុងខ្យល់ហ្នឹងបានផងចុះតម្រាំរឿងខាងក្រៅมันមានសតិការដែលចិត្តរលឹករឿងមិនល្អមកលងនៅក្នុងអកុសលវតកៈជ្រប់នៅក្នុងអកុសលវតកៈហើយសន្សំអកុសលវតអកុសលពិបាកដោយមិនដឹងដោយអវិជ្ជាបិទបាំងមិនដឹងហ្នឹងចឹងបើយើងមិនបានធ្វើកាយកម្មអាក្រក់យើងមិនបានធ្វើវិជ្ជាកម្មអាក្រក់ដែលជាសេចក្តីអាក្រក់នោះតែមេណូមេណូកម្មណាមេណូកម្មប្រព្រឹត្តទៅដោយមិនដឹងណាមិនបានចែករំលែកឲ្យគេដឹងឬនឹងឃើញទេក្រាន់តែយើងគិតនៅក្នុងចិត្តយើងហ្នឹងណាគឺបាបហ្នឹងវាកើតឡើងមិនចេះចប់ចាព្រោះតែពាក្យថាអត់ដឹងផងអត់ដឹងថាគិតបែបហ្នឹងខុសផងចាអញ្ចឹងកម្មមិនលើកលែងទោសឲ្យបុគ្គលណាគ្រប់វ័យគ្រប់រូបតែពោលថាមិនដឹងនោះមិនមានទេគឺគ្រប់រូបតែទទួលយកកាលដែលមិនដឹងត្រូវសិក្សាឲ្យបានដឹងឲ្យបានច្បាស់ហើយជៀសវាងនៅក្នុងការប្រព្រឹត្តនៅក្នុងអកុសលនោះអកុសលនោះកើតរាល់តែថ្ងៃបងបងអ្នកគ្នាសិក្សាឆ្លោះប្រចាំមើលនៅក្នុងការរលឹកខុសការធ្វើខុសបើកាលណាប្រកាន់ផ្លូវខុសហើយចិត្តនោះវាបាក់កពន់បើនៅថាវាទម្លាប់ខិតខុសវាត្រូវមានកម្លាំងខ្លាំងក្លាហើយវាតែងរលឹកជារឿយរឿយហើយវាកើតឡើងច្រើនហើយហើយបាបនោះវាឲ្យយើងសៅមងទាំងផ្លូវចិត្តវាឲ្យយើងមានទុកទាំងផ្លូវកាយហើយវាបើកវាបើកទ្វាររបស់បាបចាស់វាបើកទ្វាររបស់បាបចាស់បានន័យថាឧបធម្មកកម្មក៏ថែមវាបើកទ្វារឲ្យកម្លាំងបាបចាស់នឹងឲ្យផលចាឲ្យផលនឹងរឿងអាក្រក់ក៏វាចិត្តទៅចូលមកក្នុងជីវិតយើងទៀតពីព្រោះការតម្កល់ចិត្តអាក្រក់នេះវាសៅវងបច្ចុប្បន្នណាឃើញបច្ចុប្បន្នកម្មបច្ចុប្បន្នគឺវាមានសេចក្តីຕົកលើកាយ stress ឈឺក្បាលចុកចាប់ណែនទ្រូងផងអានឹងក៏នឹងកម្មស្រាលស្រាលប៉ុន្តែដូចបើកទ្វារឲ្យកម្មអាក្រក់ដែលជាអកុសលវិបាកនោះដែលបានឲ្យផលនៅបច្ចុប្បន្ននេះដែលសាងຕົកពីមុនហ្នឹងវាចូលមកឲ្យផលបានស្រួលដោយសារដោយសារការតម្កល់ចិត្តខុសនឹងហើយគឺបើកផ្លូវឲ្យកម្លាំងអកុសលពិបាកនឹង
មកឲ្យផលបច្ចុប្បន្នហ្នឹងគឺមានឱកាសណាវាមានឱកាសឲ្យផលហើយវាកាន់តែមានកម្លាំងខ្លាំងក្លាអកុសលវិបាកហ្នឹងអញ្ចឹងបើកាលណាអកុសលវិបាកហើយអញ្ចឹងយើងឃើញថាมันត្រឹមតែវិនិច្ឆ័យក្នុងខ្លួននឹងទេมันត្រឹមតែសៅមកក្នុងខ្លួននឹងទេវាថែមទាំងមានរឿងព័ត៌មានមិនល្អចូលមកប្រឈមក្នុងជីវិតរបស់យើងនឹងខ្លាំងក្លាណាហ្នឹងខុសពីថាចោះទឹកកពើឡើងលើខ្លាព្រោះការប្រព្រឹត្តកម្មរបស់យើងនឹងខុសដែលមិនដឹងខ្លួនជីវិតរបស់យើងចេះតែធ្លាក់ជីវិតរបស់យើងនឹងចេះតែវិបាកទៅវិបាកទៅមិនដឹងមិនដឹងថាមូលហេតុអីការប្រព្រឹត្តការសាងនៃផ្លូវចិត្តនេះខុសនៅពេលដែលការសាងតម្កល់ផ្លូវចិត្តនេះខុសហើយជីវិតមានអពមង្គលនឹងជីវិតមានតែការលំបាកការឈឺចាប់នឹងច្រើនជាងសេចក្តីសុខណាហើយបើយើងចង់រកសុខសន្តិភាពនិងភាពជោគជ័យនៅក្នុងជីវិតរបស់យើងត្រូវស្គាល់ត្រូវដឹងត្រូវមានឧបាយរំលត់វាចេញចាកពីសេចក្តីទុក្ខនឹងជារឿយរឿយបើកាលណាយើងបានដឹងបានឮបានរកវិធីក្នុងការរំលត់នៅសេចក្តីទុក្ខនឹងជារឿយរឿយគ្រប់អិរិយាបថដែលមានសតិរលឹកវិញណាពេលនឹងចិត្តជាកុសលក៏វាកើតឡើងពេលចិត្តកុសលក៏វាកើតឡើងវាស្រស់ស្រាយក្នុងចិត្តនៅក្នុងគណៈនោះវាក៏មានសេចក្តីសុខលើផ្លូវកាយហើយក៏វាបើកនៅកម្មឧបធម្មជាកម្មឧបធម្មនឹងមកល្អល្អដូចជាកុសលវិបាកនឹងវាមកល្អល្អចឹងតទៅវាមកល្អវាមកឧបធម្មឲ្យជីវិតយើងរុងរឿងណាវាមកឧបធម្មឲ្យជីវិតរបស់យើងរុងរឿងនឹងឯងចាអញ្ចឹងគ្រាន់តែការតម្កល់ចិត្តត្រូវនេះគឺយើងនឹងឃើញផលល្អចូលមកក្នុងជីវិតយើងច្រើនជាងដែលយើងតម្កល់ចិត្តខុសការដែលតម្កល់ចិត្តខុសគឺជីវិតរបស់យើងនឹងកាន់តែអពមង្គលទៅកាន់តែលំបាកទៅទាំងសេដ្ឋកិច្ចទាំងសុខភាពនិងរឿងបរិយាកាសជុំវិញខ្លួននឹងក៏មានភាពអ៊ូអាប់ច្រើនការរាប់អានការមិនចូលចិត្តពីអ្នកដទៃនឹងក៏ច្រើនទៅទៀតព្រោះអីព្រោះចិត្តជាធំចិត្តជាប្រធានបើកាលណាចិត្តរំដងវាប្រព្រឹត្តនៅក្នុងរឿងអកុសលទោះជាបុគ្គលនឹងមានអឺការមិនដឹងដោយអវិជ្ជាយ៉ាងណាក៏ផលរបស់បាបនឹងវាឲ្យដែរណាវាមិនតែកិច្ចផុតទេឃើញបច្ចុប្បន្នឃើញទោសនឹងនឹងបច្ចុប្បន្នតែមកបច្ចុប្បន្នទោសស្រាលទេណាចាទោសស្រាលទេតែទោសដែលធ្ងន់គឺនៅចិត្តទីចិត្តបន្ទាប់ចិត្តទីបន្ទាប់ហើយចិត្តទី2ទី3នៅទៀតចាអញ្ចឹងនៅពេលដែលយើងឃើញថាពេលដែលយើងគិតអាក្រក់ហ្នឹងឥឡូវយើងមើលណាដោយកាយវិជាចិត្តរបស់យើងនេះយើងគិតអាក្រក់ទៅរឿងអាក្រក់ក៏វាចូលមកយើងមើលឃើញតែអស់អញ្ចឹងយើងទៅមើលផ្លូវចិត្តរបស់យើងមុនពេលដែលយើងទទួលបានរឿងអាក្រក់ចូលមកហ្នឹងតែចិត្តរបស់យើងហ្នឹងមានទោសមនោឬក៏មានគិតនៅក្នុងអកុសលដែលជាកម្មវិតកៈហ្នឹងដែរអត់បើសិនជាមានគឺបើន័យថាវិសំហេតុសំផលព្រោះយើងបើកផ្លូវឲ្យអកុសលវិបាកនឹងវាមកឲ្យផលចាវិសំហេតុសំផលពុទ្ធធម៌ទាំងឡាយគឺថាមានហេតុនិងមានផលចាអញ្ចឹងដល់ពេលអញ្ចឹងទៅគឺយើងចាប់ដើមមានការខ្លាចការភ័យនៅក្នុងការ
វត្តកៈនឹងមែនតែនតែងតែត្រូវមានការប្រុងប្រយ័ត្ននឹងដើម្បីជៀសចេញអំពីសេចក្តីអាក្រក់នឹងអញ្ចឹងការកសាងជីវិតដោយល្អនេះគឺត្រូវសិក្សាពីទ្វារចិត្តទៅដើម្បីជៀសផុតនឹងដើម្បីចេញផុតបានជារឿយរឿយព្រោះកាលណាយើងអត់បានដឹងអត់បានលឺវាមានឱកាសចាចោគឺមាសរបស់ចិត្តនឹងវាមានឱកាសក្នុងការប្រហាក្នុងការបិទបៀនបានដោយស្រួលបំផុតហើយជីវិតរបស់យើងនឹងគឺឃើញសៅមកច្រើនលំបាកមិនតិចទេលំបាកច្រើនលំបាកសុខភាពលំបាកផ្លូវចិត្តលំបាកសេដ្ឋកិច្ចកូនឈឺចឹងទៀតទៅឃើញទេចឹងយើងមកសិក្សាអប់រំពីផ្លូវចិត្តឡើងវិញជីវិតរបស់យើងនឹងចាប់ផ្ដើមមានរស្មីឡើងវិញការដែលយើងរលឹកសេចក្តីល្អជារឿយរឿយបើសេចក្តីអាក្រក់វារលឹកមកយើងទៅចិត្តនឹងត្រូវដឹងហើយទៅរងាប់បងចោលដើម្បីបើកផ្លូវឲ្យកុសលវិបាកនឹងវាឲ្យផលនៅបច្ចុប្បន្ននេះដើម្បីឲ្យជីវិតរបស់យើងរុងរឿងឡើងវិញហើយការដែលយើងត្រូវអប់រំសិក្សាគឺគោលគឺត្រូវមានសិលសមាធិបញ្ញានឹងគឺជាគ្រឹះចេះដើម្បីតាមមានសតិនឹងតាមទន់ការរលឹករឿងអកុសលនឹងនៃការរលឹកខុសនឹងមកបើរលឹកខុសនឹងមកគឺត្រូវរំត់វាខណៈណាដែលសតិរលឹកនៃការរំត់ខុសនឹងបានគឺពេលនោះគឺរឿងផ្លូវចិត្តរបស់យើងវាស្រស់ស្រាយវិញតែបើសិនជាយើងមិនដឹងវាមិនខុសពីសម្រាមតែកខ្លាំងទៅធំទៅច្រើនទៅហើយវាបង្កផលលំហើយជីវិតរបស់យើងនឹងអួតអាប់ខ្លាំងទៅខ្លាំងទៅអញ្ចឹងបើអ្នកខ្លះគាត់ចម្រើនធាត់ទៅគាត់បានសុខភាពល្អអ្នកខ្លះគាត់ចម្រើនធាត់ទៅគាត់បានផ្លូវចិត្តស្រស់ស្រាយហើយក៏មានរឿងល្អល្អចូលមកក្នុងជីវិតវិញព្រោះតែគាត់បានតម្កល់ចិត្តមានសតិរំលត់នៅអកុសលនឹងបានដំណើរជីវិតរបស់គាត់នឹងមកល្អវិញរឿងនៅក្នុងជីវិតនឹងមកល្អវិញអញ្ចឹងយើងធ្វើពីផ្លូវចិត្តទៅហើយត្រូវពិនិត្យមើលសម្ដីវចីកម្មនឹងកុំឲ្យធ្លាក់នៅក្នុងវចីទុចរិតអានឹងក៏វាសៅមកទៅតាមនឹងដែរចាវាសៅមកទៅតាមពាក្យសម្ដីនឹងឲ្យតែតាមពាក្យសម្ដីក៏ដោយក៏បើកផ្លូវឲ្យអកុសលពិបាកនឹងក៏មកដែរមិនថាតាមផ្លូវមនុស្សមិនថាតាមផ្លូវវិជ័យឬក៏កាយណាទាំង3ហ្នឹងគឺសត្វនៅពេលដែលបានប្រព្រឹត្តខុសប្រព្រឹត្តអកុសលគឺបាបចាស់ដែលជាអកុសលវិបាកហ្នឹងគឺមានកម្លាំងចូលមកឲ្យផលបានយ៉ាងស្រួលបំផុតណាហើយជីវិតរបស់យើងហ្នឹងគឺអញ្ចឹងអញ្ចឹងពេលដែលយើងឈឺពេលដែលយើងអីបើយើងកាន់តែតោមនុស្សនឹងអាឈឺហ្នឹងកាន់តែខ្លាំងទៅវិញបើយើងធ្វើចិត្តស្មៅរងាប់បងវាធូរថយមកវិញអញ្ចឹងណានឹងមានសេចក្តីពន្យល់ប៉ុណ្ណឹងនៅក្នុងការឡាយថ្ងៃនេះហើយពេលនេះខ្ញុំកណាសូមចៃជាធម្មទានដល់បងបងយូគីបច្ចរពូមីងអ៊ំទុកតាទាំងជ័យទាំងអស់បានជាការដាស់សតិនៅក្នុងការរស់នៅប្រចាំថ្ងៃក្នុងជីវិតបច្ចុប្បន្នដើម្បីចិញ្ចាក់បាបនឹងឲ្យបានច្រើនជាងប្រសាក្នុងជីវិតឡើងហើយមិនអីទេនៅពេលដែលយើងបានដឹងហើយយើងកុំសោកស្ដាយ
នៅរឿងចាស់ចាស់ព្រោះរឿងកម្មវាកើតឡើងហើយគឺវាកើតឡើងហើយมันអាចទៅដកសងគ្នាបានទេប៉ុន្តែបច្ចុប្បន្នដែលយើងបានដឹងហើយយើងវាចាស់ទៅនឹងបានពន្លឺឬស្វាងវិញហើយចឹងហើយយើងក៏បីនឹងប្រព្រឹត្តនៅផ្លូវត្រូវនឹងផ្លូវត្រូវធ្វើឲ្យជីវិតរបស់យើងនឹងភ្លឺស្វាងបើផ្លូវខុសជីវិតរបស់យើងនឹងមិនភ្លឺស្វាងអញ្ចឹងយើងមើលលទ្ធផលជីវិតរបស់យើងបច្ចុប្បន្នហើយយើងពិនិត្យមើលការគិតការនិយាយនិងការធ្វើរបស់យើងឡើងវិញបើទង្វើទាំងអស់នឹងមានផលអាក្រក់គឺលទ្ធផលជីវិតបច្ចុប្បន្នក៏វាលំបាកនឹងយើងអាចឆ្លោះប្រចាំងបានអញ្ចឹងដោយងាយនឹងស្រួលវិនិច្ឆ័យបំផុតចា៎ហើយនៅពេលនេះគឺខ្ញុំកណ្ណានិងខ្ញុំក៏សូមធ្វើកិច្ចនមស្ការថ្វាយបង្គំព្រះរតនត្រ័យជាមួយនឹងបងបងពូពូនយុគីបចរទាំងអស់ដែលនៅក្នុងសាលសមាធិបងទាំងគួយចាំយើងក៏សូមនមស្ការទាំងអស់អង្គទាំងអស់គ្នាសូមជើញអនុមោទនាចេះថ្លាឥឡូវយើងទៅនមស្ការណាចឹងយើងយល់បានយល់ច្រើនទេចៃរំលែកពូបងយល់ចាចឹងយើងនមស្ការតិចទៅពូជារៀងរាល់ល្ងាចគឺតែងតែធ្វើកិច្ចនមស្ការថ្វាយបង្គំព្រះរតនត្រ័យដាក់នៅចុងឃ្លីបចៃសុភៅបងបងចៃសុភៅចានឹងយើងសោតសារពាញ់ទៅហើយបានស្ដាប់នៅធម្មទានមិញហ្នឹងគឺដើម្បីឲ្យបងបងកាន់តែយល់ច្បាស់នៅក្នុងការរស់នៅជាប់ទេជាប់ភ្នែនណាចាចាបានតើអីនឹងនៅចុះគាត់ចង់នៅស្មាជាងសំតាំងចិត្តជ្រះថ្លានមស្ការថ្វាយបង្គំប្រតនត្រ័យទាំងបីគឺគុណពុទ្ធគុណធម៌គុណប្រសង់ជាទីគ្រប់សក្ការៈដល់គង់ខ្ពស់និងសូមអនុមោទនាសូមថ្វាយបង្គំព្រះសម្ពុទ្ធប្រសើរបំផុតក្នុងលកាជាគ្រូនៃមនុស្សនិងទេវតាត្រង់ត្រាទេសនាប្រដៅសត្វចង់អល់ឲ្យដាមលើកូនដាមាគាត្រកាអាចកំចាត់
ុកភ័យចង់រៃអើយខ្ចីខ្ចាត់អាចកាន់សង្សារាទុកបានសាសនាព្រះអង្គនៅសពថ្ងៃសត្វមាននិស័យពីបូរានប្រឹងរៀនប្រឹងស្ដាប់ជាចាំបានកាត់តាមលំអានបានក្តីសុខអត់មានសុខណាស្មើក្តីស្ងប់បាញ់ចប់ត្រឹមសុខឃ្លាតចាទុកតាំងពីលោកនេះតទៅមុខក្តីសុខនឹងមានរួធស្ងប់ខ្ញុំសូមបង្គំចំពោះព្រះទព្រះសង្ឃបវទាំងសពគ្រប់រួមជាត្រៃរន់គួកករប់ជាមលំត្រជាងនៃលោកាព្រះរូព្រះធីនអ្នកព្រះពុទ្ធវិសុទ្ធតាមអង្គព្រះសាស្តាសូមគុណត្រៃរតន៍ជួយខែមរាអើយបានសុខខាតរៀងទៅសូមអនុមោទនារីកេរីយាមាសកាបាយបង្គំនៃខ្ញុំព្រះករុណា
ចូលមានដល់ព្រះនោមានព្រះពៀអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញៃយធោទាំងពួងដោយប្រប្រីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយរាពតិមោលេមៀរងមហាតង្វិជ័យយោសំពងជាអនន្តញាណលោកុត្តមោតាំងបានិមាញិពន្ធាំងយេចពុទ្ធធាអតីតាចយេចពុទ្ធាអនាកតាបច្ចុប្បន្នាចយេពុទ្ធាអហង្វន្តិមិសបតិអិតិបិសោអរហង្សម្មាសម្ពុទ្ធទោវេជាចរណសម្បន្នសុគតោលោកវិទូអនត្តរោបុរិសទ្ធម្មសារថេសតថាទេវមនុស្សនាងពន្ធោភគវិតេណត្ថិមេសង្យុត្តំសេរាសាអ្នកមានមេត្តាចពន្ធាងអិមិហិសាការេហិអពិពោចយាមិអរិយថាងសិនបើយើងសូត្រមិញសូត្រវែងហីយើងជ្រលវែងហីមិញដល់យើងមកកាប់នៅកដាលទីខុសអថាងគិករិយបថមចានីណាមកបវេសយឧជចាមេកថមអាយ៉ាងសន្តិការោបណៃតោនិយិនិកោតាំងបណិមាមិធម្មំយេចធម្មាតាចាយេចធម្មាកតាបច្ចុប្បន្នាចាយេធម្មាអហង្វន្តិមិសបតិស្វកតោភិក្ខវេតាថោសន្ត្រិនដេកោអាកាលិកោអេហេបាសេកោអោបណៃយិកោបច្ចន្តំវេទិតាពោវេយុហេតេតាំងបាកាតាទីគុណសង្ឃ
បំមាំងសេរាសាអ្នកមានមិតាញ់ចតុមមាំងហេសាការេអពិពោចញាមិសង្ឃវិសុទ្ធោគេណៃយោសន្តិត្រីយោសពមលបបហេណោគុណេហេណេគេហេសមត្ថិបត្តោអនាសវោតំបណិមាមិសង្ឃាងយេចសង្ឃាយាយេចសង្ឃាកតាបច្ចបាណាយាយេសង្ឃាអហង្វន្តាមិសបតិសុបនិបណ្ណោភិក្ខវវេតោកោជុបានិបណ្ណោភិក្ខវវេតោសាវកសង្ឃោអនិបណ្ណោភិក្ខវវេតោសាវកសង្ឃោសម្មេភិក្ខវវេតោសាវកសង្ឃោយតិតាចតារេបុរេសយុគិនិអត្តបុរេសមកកលាអេសភិក្ខវវេតោសាវកសង្ឃោអាហុណៃយោបាយោតេគេណៃយោអញ្ចលិករណៃយោអនុរងបញ្ញាខេតាំងលោកាសាតេតាំងសុបាទេបានាទីគុណសੰយតតាំងសរសានិមានមិតាញ់ចសង្ឃាំងអេសាការេហេអពិពោចយាមិហន្តុសព្វៀងសុមៀងកលៀងសុពៀងកលគឺសេចក្តីចម្រើនអក្រមយ៉ាងចូលមានដល់ខ្ញុំរកឋានទុសបតិវតាសាដាទាំងឡាយចូលរាសានៅខ្ញុំសាពពុទ្ធានុភាវេណាអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាបធម្មានុភាវេណាតោយអនុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃីនុភាវេណាដោយនៃព្រះសង្ឃទាំងពួងសោថេហតនិរតតរាំងសូមសេចក្តីសួស្តីចូលមានដល់ពេលកំបីមានចន្លោះឡើយអជីវមច្ចន្ទ
តនមសម័យយ៉ាងសមណរតនតតេយ៉ាងយ៉ាងបញ្ញាពិសនទាំងអលដ្ឋងតាសនុភាវេនហតន្តាវន្តិមិចេតយ៉ាងសពតានេសុបតតទេតាំងសារេរកតិយតមៈពុទ្ធកកន្ធរូបੰសកលੰសខ្ញុំសូមថ្វាយបង្គំមច្ឆាតីព្រមទាំងព្រះសារិយឧបាធិតនៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះដំណាងអង្គព្រះមនីដាឋិតនៅក្រមទីធានានានុទាំងអស់តែជានៃគុណព្រះមានបុណ្យប្រសើរពូដែលតែងតែរំលួសរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខវិជ្ជាទុក្ខផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាផងសូមវិសំវិសំរៈខណត្ថាយៈទេសរណេអ្នកសហបញ្ចសីលាយៈចាមេទុតិយំព្រេមយំសន្តិវិសំវិសំរៈខណត្ថាយៈទេសរណេអ្នកសហបញ្ចសីលាពេតោអរហតោសម្មាសម្ពុទ្ធោសនិមោតសៈអរហតោសម្មាសម្ពុទ្ធោសនិមោតសៈភិក្ខុវេតោសម្មាសម្ពុទ្ធោទេសពុទ្ធិងកេចាមិធម្មងសរណកេចាមិសង្ឃងសរណកេចាមិទុតិយំទេពុទ្ធិងសរណកេចាមិ
ទុតិយំបេធម្មំសរណំជាឆាមិទុតិយំបេសង្ឃំសរណំជាឆាមិតតិយំបេពុទ្ធំសរណំជាឆាមិតតិយំបេធម្មំសរណំជាឆាមិតតិយំបេសង្ឃំសរណំជាឆាមិបិបាតាវេរមណីសក្ខាបតិសមាទិយាមិអត្តនិយតិនិយវេរមណីសក្ខាបតិសមាទិយាមិកាមេសុវច្ចាចារាវេរមណីសក្ខាបតិសមាទិយាមិមោសាវិតិយាវេរមណីសក្ខាបតិសមាទិយាមិសោរាមេរយមិចកម្មតតានាវេរមណីសក្ខាបតិសមាទិយាមិយំយំករណាសូមសមាទាននៅទាំងឡាយដប់នេះសូមកុសលចូលជាវើឲ្យជាច្បាស់នៅព្រះនិព្វានអៃដោអនាគតកាលគឺខាងមុខនោះហងពុទ្ធេយោកាលេតាតោសោពន្ធោកាមតោតាំងមេមៀងធម្មយោកាលេតាតោសោតំមោកាមតោតាំងមេមៀងសង្ឃេតោតោសោសង្ឃោកាមតោតាំងមេមៀងតោអេណានតេកញ្ញំជើឲ្យលាងផ្លន់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសដល់ខ្ញុំព្រះករណាទោសឯណាដែលខ្ញុំធ្វើឲ្យភ្លៀងផ្លាត់លោកឪពុកអ្នកម្ដាយសូមលោកឪពុកអ្នកម្ដាយអត់នៅទោសនោះដល់ខ្ញុំព្រះករណាទូឯណាដែលខ្ញុំធ្វើឲ្យទាំងគ្លាត់ហើយក្នុងលោកគ្រូជាម្ចាស់សូមលោកគ្រូជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រ
ព្រះករុណាអតិជាខ្ញុំសាងសូមសំអាងអូនកាយវាចាសូមសុខសោភីរួចពីតង្ខាឆ្លងដល់ត្រៃមហាពលគឺណពៀនគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានគំនិតខ្ញុំកាសកំណើតខ្ញុំមានភៈផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនកុសលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចាគុណញាតិកា7សੰដាជីដូនជីតារស់នៅក្តីណាលោកចាស់ចៃថាសូមជូនកោសលកាន់កាន់សូមសុខសេនសាដល់ឋានផលគង់ខ្ញុំសូមសាច់ចាសាច់ណាណាគង់ឲ្យបានសុខសូមរៀងជាញាភ្លឺថ្លាគុំមកសូមរត់ពីទុកដល់ប្រណពៀនងយ៉ាងគិញកតពេងកេរិយាញាវិជាទីតសេសុកតង្កតង្យេសញ្ញីណោអត្ថយេចសតាអសញ្ញីណោបញ្ញាបលាំងមៃសាពេពេទីពេវន្តតេយេតង្កតង្សុវិតិតង្តនាបញ្ញាបលាំងមកយាយេចថាតនិជានន្តតេវៀនិវេតញ្ញសាពេលោកំហេយេសតតាជីវន្តាទុកាមមេណញ្ញងភជនាសាពេលផនតមមចេតសាទេសតទាំងឡាយទាំងពួងហើយនៅសេចក្តីទុកសូមឲ្យជាសះបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យជាសះបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកសូមបុណ្យកុសលត្រត្រង់ពូបងមីងទាំងអស់ដែលបានជាថ្លានៅធុបកិច្ចមាសការថ្វាយបង្គំប្រាថ្នាត្រៃនិងធម្មទានរួមគ្នានេះសូមអនុមោទនាគិនបនគិនជាក្រប្រងជួនប៉ុនញ៉ាំបងបងបងប្អូនយុគីវិជាក្នុងក្រៅប្រទេសអ្នកទស្សនាទាំងអស់បានសម្ដាប់នៅក្នុងកិច្ច line នេះក៏សូមបញ្ចប់នៅពេលនេះខ្ញុំកណាលោកចិន្តាសូមអរប្រគុណបគុណជាក្រប្រងសូមអរគុណញ៉ាំបងបងបងប្អូនយុគីវិជាទាំងអស់ដែលបានទស្សនាកាលានៅពេលនេះនៅសាលសមាធិសូមអរគុណនិងអរគុណថ្វាយគុំលាគ្រប់រីអាយសពត